ต่อจังยิ่งทำการฟาลมวยมายิ่งฟาลจะมั้งนะยิ่งย่อยทีมอัลตาเอสบ่าจังมันลักสินใจทีมอัลติจังมีตุ่มโรยคล้ายทีมอัลบ่าจังดอกไทยHTML HTML ไอ้ទៀត head ក្នុង head មានអី មាន title យើងដាក់ page 1ដើម្បីចំណាំថានឹង page ទី1ណា meta char set UTF-8 ដាក់ធ្វើអីហ្នឹង scrollភាសា Unicode មិនមែនតែខ្មែរ Unicode ទេភាសាចិនភាសាគេឲ្យតែតម្រង Unicode ស្គាល់ទាំងអស់អញ្ចឹងក្រុម head មានអីទៀត body អញ្ចឹងមើល slide យើងតិចយើងចង់បានអីខ្លះនេះអត់ដែរមាន h1 មាន p តែប៉ុណ្្នឹងឯណាh1 ដាក់ this is page 1ហើយ paragraph this is paragraph save ទុកណាយើងខ្ញុំបង្កើត folder មួយទៀតនៅក្នុងបច្ចេករបស់ខ្ញុំនេះខ្ញុំដាក់ CS ចឹងណាខ្ញុំដាក់នេះឈ្មោះថា page word save run វាមើលមួយសិនមក desktop css សំទោរ web design bis css page word បាទចាញ់តោះសាក់ធ្វើប៉ុណ្ណឹងឲ្យដើរសិនមកចាំបន្តទៀត